រាងកាយល្អស្រស់ថ្លាបានមកពីអ្វីដែលអ្នកពិសាទឹកសណ្តែកធម្មជាតិ Eragol ជម្រើសកាន់តែប្រសើរ Eragol ល្អសម្រាប់រាងកាយអ្នកកាហ្វេ Goros មានរសជាតិកាហ្វេក្រាស់ក្លិនឈ្ងុយជក់ចិត្តរសជាតិឆ្ងាញ់ផលិតផលពីប្រទេសសិង្ហបុរី Eland ប្រភពទឹករ៉ែធម្មជាតិដ៏អស្ចារ្យ pH 8.2 ល្អបំផុតសម្រាប់លោកអ្នកនំដំឡូង Master Potato រសជាតិនៃភាពរំភើបនិងស្រួយឆ្ងាញ់គ្រប់ចំណិនបាទតឡាមកកាន់កម្មវិធី Eragol Family Challenge ចា៎កែមទី1បានដំឡងផុតទៅហើយក្រុមបកក្រហមចាញ់ទាំងមិនអស់ចិត្តអរគុណអ្វីដែលយើងមិនអាចបំភ្លេចបានពីអ្នកឧបត្ថម្ភនៃកម្មវិធីរបស់យើងពី Eragol ចា៎ Eragol ទឹកសណ្តែកធម្មជាតិល្អសម្រាប់រាងកាយអ្នកឥឡូវនេះយើងចូលដល់ការប្រកួតប្រជែងនៃហ្គេមទី2របស់យើងថាតើហ្គេមទី2នេះក្រុមបកក្រហមជាអ្នកឈ្នះឬមួយតែការភាពឈ្នះទាំងអស់នេះនៅតែក្រុមពសជាអ្នកទទួលយកដដែលទស្សនាអំពីលក្ខន្តិកៈរបស់យើងជាមុនសិនដូចពីរ៉ាមីនតម្រៀបដូមីណូបាញ់កជនត្រូវតម្រៀបកាយជាប់ជាតម្រង់ពីរ៉ាមីនរួចត្រូវបន្តយកបាល់គប់ដូចកំប៉ុងនោះឲ្យដួលអស់បន្តមកត្រូវចាប់បាល់បន្តទៅតម្រៀបសម្បកនេះជាដូមីណូនិងរួចបដូរសម្បកនេះនោះឲ្យធ្លាក់ចូលទៅក្នុងកន្ត្រលក្ខណ្ឌបាញ់កជនត្រូវតម្រៀបពីរ៉ាមីនចាំពី4កែវឡើងទៅដល់កែវចុងក្រោយសម្បកនេះដូមីណូចុងក្រោយត្រូវតែធ្លាក់ចូលកន្ត្រកទើបចាត់ទុកថាជោគជ័យបាញ់កជនណាដែលអាចប្រើប្រាស់ធរៈវេលាតិចជាងនោះចាត់ទុកជាអ្នកឈ្នះបន្ទាប់ពីទទួលទស្សនាអំពីលក្ខន្តិកៈនៅក្នុងការប្រកួតប្រជែងនៃហ្គេមទី2ហើយហ្គេមទី2នេះរៀងពិបាកបន្តិចចាសូមអញ្ជើញអ្នកទាំងអស់គ្នាចាសូមអញ្ជើញចាមកទាំងអស់គ្នាមកប្រពៃប៉ុងនៅក្នុងនេះគឺមានលេខមានលេខទូចនិងលេខធំអ្នកណាចាប់បានលេខទូចអ្នកណាលេងមុនអ្នកណាចាប់បានលេខធំអ្នកណាលេងក្រោយជ្រើសរើសដោយខ្លួនឯងអូខេហើយបើកពិនិត្យមើលដោយខ្លួនឯងអុយលេខស្ដែងពណ៌ហ្នឹងយកណាអត់នេះអត់មានអូខេអុយតែពណ៌តែមិនឯងយកពណ៌ខុសគេលេខ1អ្ហ៎លេខ1បានទេហើយលេខ1លេខ20បងលេខ9យ៉ាអូខេអ្នកលេខ1លេខ1ដល់លេខតិចចាលេខហុងសុយទៀតណាហើយវគ្គនេះណាយើងអូខេចាសូមអញ្ជើញអូនចាយើងទៅណាត្រៀម1 2 3 4 5 ចាប់ដើមខិតមិនប្រើល្បឿនឲ្យលឿនតិចរៀបជារៀងពីរបៀបឲ្យបានលឿនបាយខាត់ពេលវេលា3លើ2បងដាក់ស្មាអឺដាក់ថា1កុំបាយតាអូខេឲ្យលឿនឡើងប្រើល្បឿនឲ្យបានលឿនកុំឲ្យខាត់ពេលវេលាកុំកុំតម្រង់ផងអូយបងអត់បងអូយអូខេអូខេទូលហើយទូលទៅរៀបជុំអូខេបាទបើមិនធ្វើមិនខ្វាច់បាក់ដៃមួយតុកហ្នឹងពោះអាវបាញ់ប្រយ័ត្នប្រយ័ត្នត្រឡប់វាត្រឡប់ខាងនោះខាងខាងណាស្មើបាទសុខសុខបងបងយកទៅបាទអូខេ
អូយនៅច្រើនអត់អីអូខេនៅច្រើនណាស់បងអត់អីត្រឡប់ត្រឡប់ទៅខាងនោះត្រឡប់ទៅខាងនោះមកដល់ perfect ហ្មងៗតាមខ្លួនមួយមួយអស់មួយយុបកាន់ដៃស្មាអូខេអូខេខាត់មកពីនេះត្រឡប់ត្រឡប់ទៅខាងនោះខាត់ខាត់ត្រង់ទៅបាយអូខេអូខេទៅតែច្រាមកមកមួយមួយបងប្រដៃថំថំថកកាត់តិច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 អឺថយក្រោយតិចមកថយក្រោយតិចចិត្តចិត្តហើយស៊ូស៊ូបងស៊ូស៊ូថ្នមបងថ្នមថ្នមបងថ្នមថ្នមយេបងចិត្តបងខាត់អីចិត្តអស់ចិត្តឃ្លានពេកចាខាត់អានេះមកមិនទៅអូនខាត់អានេះមកនេះច្រឡំពេកអូខេបាយទៀតបងសាប់បាយទៀតអូខេទៀតអូខេអូខេដាក់ឲ្យឆ្លាំងអូខេត្រៀមវិញ្ញាសានេះបើសិនជាយើងនិយាយតាមភាសាសម្រាយគេថាតម្រៀបហើយកំតិចចោលហេតុអីបានអញ្ចឹងមើលណោះគាត់ទៅរៀបកំប៉ុងឲ្យមានលំដាប់លំដោយហើយគាត់បែរជាយកគ្រាប់បាល់ទៅចោលកំតិចកំប៉ុងដែលគាត់ខំទៅរៀបនឹងទៅវិញគេក៏ទៅអ្នកនឹករកហ្គេមនេះម្យ៉ាងដែរឥឡូវបន្តទៀតគឺទៅរៀបប្រអប់កសែតទៅរៀបយ៉ាងម៉េចក៏ដោយឲ្យតែត្រង់ភ្លឹងហើយនៅពេលដែលទម្រាបដល់ចំណុចក្រោយបំផុតគឺត្រូវផ្ដួលប្រអប់នឹងឲ្យដួលគរលើគ្នាហើយបើមានកសែតណាមួយធ្លាក់ចូលក្នុងកន្ត្រកគឺចាំទុកជាជោគជ័យចា៎លោកអ្នកជាទីគោរពនិងជាទីមេត្រីលោកអ្នកដែលកំពុងតែតាមដានទស្សនានៅក្នុងកម្មវិធី Eregol Family Challenge នេះគឺជាហ្គេមទី2ដែលធ្វើឲ្យយើងទទួលបាននៅភាពសប្បាយរីករាយអ្វីដែលយើងមិនអាចបំភ្លេចបានពីអ្នកឧបត្ថម្ភនៃកម្មវិធីផ្ដាច់មុខដោយ Eregol Eregol ទឹកសណ្ដែកធម្មជាតិល្អសម្រាប់រាងកាយអ្នកអូខេសុំចេញអត់សុំតិចតិចពីខ្ញុំទេបងអត់សុំតិចតិចតែមុននឹងចាប់ដាខ្ញុំសុំកម្លាំងចិត្តពីក្រុមសខ្ញុំមួយមកចាអូខេសុំយកបត្រកបសរបស់ខ្លួនឯងមកដាក់ចិត្ត3ទីចា3ទីទៅមានឲ្យឈ្នះតែលោកចាត្រៀម5 4 5 2 1ចាប់ដើមโซจัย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 โซจ
ដាក់ចន្លោះបាទណាបាទអូខេបាទតម្រៀបរួចកំតិចយើងចាំមើលថ្មីដៃខាងអៅសតើគាត់ប៉កែតម្រៀបឲ្យប៉កែខាងកំតិចឬអត់សល់តែ2កំប៉ុងទៀតទេគប់ឲ្យត្រូវគប់ដួលឲ្យអស់ទើបអាចតម្រៀបកសែតបានគប់បបាទៀតអូហូដួលដូចក្តីប្រាថ្នាឥឡូវនេះគាត់ចាប់ដើមតម្រៀបប្រអប់កសែតវិញម្ដងអបយ័តណាកុំឲ្យដួលហើយបើសិនជាអង្គើអង្គើអញ្ចឹងអាចលឹតទឹកមាត់យកទៅបិទកកូតកសែតដើម្បីវាឈរបានអញនៅសល់កសែត2ទៀតក្នុងដៃមើលសោកឲ្យស្រួលបួលទៅមើលនឹងហើយសោកអញ្ចឹងហើយរួចហើយចាំផ្ដួលបើសិនជាមានកសែតចុងក្រោយចូលក្នុងកន្ត្រកគឺជោគជ័យចាក្រុមប៉ោសប្រើពេលវេលា3នាទី39វិនាទីដូច្នេះនៅក្នុងហ្គេមទី2នេះយើងរកឃើញអ្នកដែលត្រូវឈ្នះបានទៅលើក្រុមប៉ោក្រហមទទួលថវិកា500,000 រៀលយើងអាចឆ្នះខ្ញុំព្រីដាស់មករហូតមកអូព្រីមកព្រីដាស់ជូនមកបាទក្រុមប៉ោសនៅក្នុងហ្គេមទី2ទទួលបាន0រៀលចាចាអូខេចង់ដឹងនៅក្នុងហ្គេមទី3តើស្រីម៉ៅដែលតែងតែគិតថាខ្លួនឯងឈ្នះឈ្នះគ្រប់ពេលតើឈ្នះមែនឬមួយក៏មិនឈ្នះជួបគ្នានៅក្នុងវគ្គក្រោយអញ្ញាសម្រាប់មួយផ្លែតសិន